ថាត្រៀមធ្វើបាយឆាចឹងនៅម្នាក់ឯងក៏មិនដែរទៅតែម្នាក់ឯងនេះបាយសាច់យើងលាយមកហើយយើងបន្តទៀតយើងធ្វើបន្តទៀតទៀតគឺយើងដាក់ឆ្នាំងជាមកដាក់ឆ្នាំងមកយើងបិទគៀហើយអឺមិនជាចុងភៅទេវតាទេនេះគឺចុងភៅសាមញ្ញសាមញ្ញទេថាធ្វើអាចហូបបានខ្លួនឯងណាបាទហូបបានខ្លួនឯងធ្វើម៉េចយ៉ាងនេះប្រេងឆារៀងសោកសៅយប់ជ្រៅហើយក៏ខ្ជិលដែរលើដាក់ប៉ុណ្ណឹងសិនណាបាទដាក់ប៉ុណ្ណឹងសិនបាទបងប្អូនអស់គ្នាដែលយើងវាសតប្រេងឆាយើងមានដាក់ប័រដាក់ប័រចូលទៅហើយយើងដាក់ប័រទៅហើយទៅមកទៀតយើងបើថយហ្គាសរហូតឲ្យវានឹងសឹមសឹមណាសឹមសឹមមកទៅមកអឺយើងដាក់មើមខ្ទឹមដាក់មើមខ្ទឹមតិចទៅជាទូទៅគេកម្រដាក់អឺគេថាប័រគេដាក់ប័រទេខ្ញុំដាក់ប័រដោយសារតែខ្ញុំអត់ប្រេងខ្ញុំអត់ប្រេងឆាគឺខ្ញុំដាក់ប័រខ្ញុំដាក់ប័រតាមនេះគឺបែបរបស់ខ្ញុំទៅទៅថាបងប្អូនថាអូមើលតហ្នឹងខ្ញុំក៏សូមមកធ្វើទូដែរនេះជាប្រពៃណីរបស់ខ្ញុំនៅពេលដែលខ្ញុំវាអត់មានប្រេងឆាគឺវាមានប័រជំនួសដែរថែប៉ុណ្្នឹងទៅបាទឆ្ងាញ់ឆ្ងាញ់មិនមើលខ្ញុំទេមិនបងប្អូនទៅហូបទេបាទដាក់សាច់គោចូលនេះមិនមិនសាច់ជ្រូកទេច្រឡំសាច់គោសាច់គោបាទលំដាប់ VIP អូបើឆាសាច់គោបាទខ្ញុំឃើញលាក់មុខបាទនៅលើលោកនេះខ្ញុំមានទេមានតែមួយទេបាទលាក់មុខនេះនេះគឺទៅហើយអូចិត្តចិត្ត972 72ជាតិអូរហូបហើយมันអាចភ្លេចបានបាទទៅនេះមិនភ្លេចបានទេយកទៅមួយនេះបាទភ្លេចបានទេលើលោកនេះមានតែមួយនឹងទេតែពីនឹងអស់ហើយប្រាប់ថាបាយនេះមិនមែនបាយដាំថ្ងៃហ្នឹងណាបាយនេះដាំតពីតមិញយើងហូបអត់អស់អ្នកឯងយើងដាំដាំបងហូបមួយថ្ងៃបាទហូបមួយថ្ងៃហើយវិញវាអត់បានហូបចឹងទៅយើងដល់ព្រោះនេះបាយយើងឆាបាយទៅថាសាមញ្ញសាមញ្ញហូបកើតកើតអត់នេះទៅនេះអ្នកហូបហើយអានេះហៅថាជីវិតកំឡោះទួរកត់មិនមកទូរផឹកបាទអ្នកឯងសូមអរគុណបាទទីជាតិនឹងច្រើនបាទអញ្ចឹងសូមផ្លេសតែប៉ុណ្្នឹងសិនបាទសូមអរគុណ។